ណែដាក់មើលហើយព្រេកណាស់ដាក់ហើយមែនមិនអានតែខ្លួនបុគ្គលិកចាស់ចង់ធ្វើបែបបុគ្គលិកថ្មីមិនក៏បានមែនអឺអើអីជ្រាហេណែយើងមិននឹកស្មានថាឯងស្លូតដល់ថ្នាក់ឲ្យគេជន់បានពួកពេលអញ្ចឹងសោះ មិនចង់ឲ្យយើងធ្វើជាមនុស្សចេះគិតដូចឯងមែន គ្រាន់តែប៉ុណ្ណឹងឯងក៏ខឹងយើងដែរមែន អូអរអ្នកណានឹងដឹងថាយើងឆ្លោះគ្នាបុគ្គលិកចាស់ហ៎3ខែមិនទាន់ទេគេប្រកាសចិត្តដេញចេញហី យើងដឹងថាការងារពិបាកប៉ុន្តែនៅពេលដែលយើងធ្វើការជាមួយនឹងមនុស្សបែបនេះហើយយើងអត់តបត បានទេស្កាន់មកណា ណែឯងជាមនុស្សខ្លាចគេពីកាលណាមក ត្រូវហីពីមុនណាយើងចេះខ្លាចតែគេតែឥឡូវយើងចេះខ្លាចអីយើងខ្លាចឯងបករឿងពិបាកដល់យើងទៀត ណែរៀល តែគ្មានសិទ្ធប្រច័នទូក្នុងអារម្មណ៍កំពុងហួងហែង ណែនេះឯងចង់កិច្ចយើងមកជីវិតមែន បើយើងកិច្ចបានយើងនឹងកិច្ចឯង អញ្ចឹងមានន័យថាឯងកិច្ចផុតទេទោះបីជាមិនចូលចិត្តយើងក៏ត្រូវការថែសម្រស់និងសុខភាពខ្លួនឯងដែរជាមួយតើឯងដូចស្អប់យើងដល់ហើយណោះបើអញ្ចឹងមែនណាយើងមិនឲ្យឯងឃើញទៀតក៏បាន បើគិតថានិយាយចឹងអស់ចាហើយ យើងមិនតែគិតថាខ្លួនឯងអស្ចារ្យឬក៏លយទេ អូបើដឹងថាមិនអស់ចាហើយធ្វើការយើងហត់ហត់នឹងទប់អារម្មណ៍ចង់ឈ្មោះមួយគេសូម្បីតែឯងក៏ដោយ បើសិនជាឯងខ្លាំងជាមួយនឹងអ្នកដតីបានចំណិតយើងម្លេះគេមិនជន់ឯង អូអញ្ចឹងមនុស្សដូចឯងតោះតែឈ្លោះមួយអ្នកដទៃបានគិតថាខ្លួនឯងឈ្នះមែន ក្នុងភ្នែកឯងនេះយើងគឺជាមេបញ្ហានាំរឿងរហូតណោះយើងអត់ដែលល្អសម្រាប់ឯងសោះ ជាមិត្តគ្មានសិទ្ធអន់ចិត្តនឹងគេយើងមិនមែនគូស្នេហ៍គេ លីមិនគេកាត់អីហ្នឹងអត់មកធ្វើការប៉ុន្មានថ្ងៃអីខក៏មិនលើកទៀតឬមួយក៏សំដីខ្ញុំចង់និយាយគេល្អលើកមុនធ្វើឲ្យពួកយើងមានរឿងរកម្មរកនឹងគ្នាទៅ អូយចិត្តដល់នេះអេមកស្ងំនៅនេះសោះខ្ញុំស្មានធីរីមកធ្វើការតាខំដើររកពេញហ្នឹងអឺធីរីធីធ្វើការថ្ងៃនេះផងត្រូវប្រហែលល្ងាចហ្នឹងព្រោះថាសិតតែជាការងារបន្ទាន់ត្រូវប្រជុំ អឺតែ ឬមួយក៏ធីរីឯងអត់ចង់ធ្វើអូខេបើអត់ចង់ធ្វើក៏ល្អស្រួលនៅពេលដែល HR ឲ្យខ្ញុំធ្វើការវិតម្លៃខ្ញុំ អឺអត់អីខ្ញុំធ្វើក៏បានដែរ បើសិនជាឯងខ្លាំងជាមួយនឹងអ្នកដតីបានចំណិតយើងម្លេះគេមិនជន់ឯង ឈប់ត្រំឯងណែដាក់មើលហើយព្រេកណាស់ដាក់ហើយមែនមិនអានតែខ្លួនបុគ្គលិកចាស់ចង់ធ្វើបែបបុគ្គលិកថ្មីមិនក៏បានមែន អឺ អើអីខ្ញុំនិយាយទៅចប់ទេខូចបុគ្គលិកចាស់មិនគិតពីបុគ្គលិកថ្មីទេអាងអីទៅតែប្រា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 បើថាខ្លួនឯងទៅនេះណាទៅធ្វើការឯងល្អទៅ លោកប្រធានណែ ថ្ងៃនេះយើងប្រជុំហើយឲ្យខ្ញុំចូលផង អូយចប់ហើយនាងធីរាអូយនាងធីរាចេញឆ្នះលើកដំបូងប៉ះចំមេគេបណ្ដោយលើកហ្នឹង